លោកកសាងរៀបចំលម្អក្នុងវត្តដែលរូបកណ្ដហ្នឹងមានតម្លៃរូបទេវតាហ្នឹងមានតម្លៃ25ម៉ឺនរៀលចាំញាតិញោមណាចង់ចូលរួមអីលោកគាត់ឈ្មោះដាក់ក្នុងនឹងរូបកណ្ដរូបទេវតាហ្នឹងយករូបតែញោមមកឃើញគេឆ្កាក់ក្នុងវត្តហ្នឹងនឹងរូបសម្រាប់ដាក់តាំងពីក្លោងវាមកដល់វត្តតែរូបហ្នឹងក្នុងរូបមួយតែ25ម៉ឺនទេ ចឹងបើយើងយកអាចចូលរួមបានចូលរួមតាមការអធិស្ឋានគណៈបើយើងចង់បានអឺដាក់ឈ្មោះដល់ឯងយើងចូលរួមបច្ច័យមកតាមរយៈអាត្មាមិនចាំតាមគេយកតាមការទៀតណាបងចឹងសូមរដ្ឋនានិមន្ត អឺព្រះអង្គទៅក្នុងស្រុកបាត់ដំបងទេណាហើយក៏ចម្រើនពរអរគុណដល់ព្រះអនាគតព្រះអង្គដែលបាននិមន្តចូលរួមមកនៅក្នុងទីនេះបើតាមជាខ្ញុំកណាមកទីនេះអឺ4ឆ្នាំអត់ហើយអត់ដល់បានអឺទៅមួយញញាតិអឺដល់កឋិនទានឬក៏ព្រះអង្គគ្រូមានការដាក់វេនជាអឺកាន់បិណ្ឌក្តីឡាក្នុងអឺអឺពេលព្រះអង្គគ្រូអឺព្រះអង្គនិវត្តន៍មានសកម្មកម្មប្រាប់ឲ្យញោមញោមពេជ្រហើយញោមជាក៏បានឲ្យគាត់មកផ្ដល់ដំណឹង